ឆ្ងល់ឆ្ងល់ថាកាលកាលកដាស់ដែលលិខិតតែអញ្ជើញខ្ញុំចូលតុលាការលើកទី1ស្លាក់ដើម្បីសាកសួរទេដល់ខានក្រោយទៀតខានទៀតដល់លើកទីក្រោយចុងក្រោយនេះមកលើកចុងក្រោយទៅជាសម្រេចឲ្យខ្ញុំនឹងចូលទៅចូលទៅអីហ្នឹងជិះជូនជាប់ចោតតែម្ដងកាលមុនគាត់ទៅសួរហើយទៅ2 3ដងដែរសួរខ្ញុំទេដឹងទៅឲ្យមកវិញទៅឲ្យមកវិញដល់សារនេះទៅដោះស្រាយអត់ខ្ញុំជិះឆ្ងល់ដំណំពទៅមិនឲ្យឲ្យរឿងហ្នឹងវាយ៉ាងម៉េចឲ្យខ្ញុំឆ្ងល់ចង់ឲ្យជួយសាកសួរស្រួលលោកមើល